អូយបងគេស្រឡាញ់ម៉ាក់គេណែសិតសក់ឲ្យទៀត ណែ ហើយទៅ គិតមកមីដូចតុក្កតាឥឡូវនេះស្រីតិចតិចឯណាតែកូនប្រុសក៏ស្រឡាញ់ដែរអូ តិចតិចឆ្ងាញ់មកគេអត់ដែលដឹងសោះ អូនអើយជួយតបើកទ្វារតិចមើល ចាបង យីទាំងស្អីមកលឿនប៉គេអត់ស្ទះផ្លូវដឹង Hello បងអូយពីរអ្នកម៉ាក់កូនពុនថៃណាអូយមានកូនស្រីមានអីទេតនេះមានអង្គុយតែងខ្លួនណាបង មានកូនស្រីត្រូវយកចិត្តចឹងហ្នឹងណាទេណា អូចេះ ហ្នឹងហើយអូនមិនអីសុខសប្បាយអត់ការងារអី មានអីបងសុខទុក្ខធម្មតាហ្នឹងណាការងារមកហើយចាំឯងមិនដែរ បងមានអីឥឡូវបានកូននៅចិត្តបងឡើងសប្បាយចិត្ត ឃើញតែមុខក៏ដឹងដែរ ហ្នឹងហើយ ឡើងងួយឡើងនេះងងនេះមកជិះសុទ្ធតែមើលហើយដល់ពេលពេលម៉ាញ់នេះអូនភើដំបងខ្ញុំភើចាំថ្ងៃ ចាំម៉ាមីអត់ចាំ ចាំទៀតហើយគេតាមអត់ចឹង តាមហ្មងឡើង24ម៉ោងហ្នឹង អូន24ម៉ោងណាហើយថ្ងៃគេមួយថ្ងៃគេក៏គេមួយយាយចឹងដល់ពេលចឹង គេមួយបងត្រូវអត់ អូនភើឥឡូវយូរម៉ានអីបង 5ឆ្នាំជាងហ្នឹង 5ជាងហ៎ទីម៉ានអីទីម៉ានអី ទី ចូលវិញទី1 ទី2 1 អូយគេដាក់គេទី2 លើនៅម៉ាត់តៃឡើយ អូខេហើយមិនដែរបងមួយរយៈហ្នឹងលក់ដូរអីដាច់អត់បាយរវល់ទេ រវល់រវល់ច្រើនអូនកូនមកទៀតចឹងរវល់ច្រើនមែនតើ ចាហើយទៅពេលមួយឯងទៅធ្វើការទៅលក់អីចឹងអូនផើនៅឯណាគេមួយឯងយកទៅតាមមែន អើបើបងយកទៅបានយកទៅតាមបងតែបើកាលណាទៅជួបភ្ញៀវអីចឹងនៅមួយម៉ាក់បង ចឹងអូ តែទេរហូតទេមួយថ្ងៃចង់100ដង ទេហ៎ ទេអូហ្នឹងហើយទេអូ ហាំផើណានៅមកមែន ម៉មអូយ មុំអូយនៅមុំទៀតហើយមុំមួយថ្ងៃមិនដល់ឥឡូវ ថ្ងៃឡើង យប់ឡើងមុំដែរ ថ្ងៃក៏មុំយប់ក៏មុំដែរទឹកទាថ្ងៃ4 5ដងត្រូវអត់ដែរ ហើយវិណាឡើងឆុងចឹង បងហ្នឹងឯងមានណាទៀត អើយមិនអីគឺកំមុំthấy ហ្នឹងហើយឃើញមកឯងកាត់សក់ឲ្យនាំទៅកាត់សក់គេយំមិនចឹងគេចង់ឲ្យកាត់មែន មែនទេគួយកាត់យូរមួយគេង អូ ដល់ពេលឲ្យមានណាចុងក្រោយបងអ្នកកាត់ថែមើលឡើងមិនជាងណា តែឃើញតា ហើយគេងលើខ្លួនបងបីដាំងឡានឡើងដល់លើកតុបហ៎ហើយ20គីឡូជាង ហើយចាំពេលបងឯងឃើញបងឯងទៅធ្វើកញ្ចក់ធ្វើអីហ្នឹងទាតាមធ្វើដែរ តាមកក់សក់ឲ្យដូចបងចឹងលើដូចគ្នាតា សាក់កូនសាពូ ណាមើលសាប៊ូទៀតណាខ្ញុំណាកូនស្រីគាត់ឃើញម៉ាមីធ្វើអីចង់ស្អាតតែចង់ស្អាតលើហ៎មើល ត្រូវហើយ ហ្នឹងហើយ និយាយអូយបងគេស្រឡាញ់ម៉ាក់គេណែសិតសក់ឲ្យទៀត ហ្នឹង ហើយទៅ គិតម៉ាមីដូចតុក្កតាឥឡូវនេះ ហើយចឹងនិយាយថាចាំពេលបងឯងរវល់ការងាររវល់អីចឹងបងឯងបែងចែកពេលវេលាមិនទៅនេះ ម៉ាក់ដូចនិយាយ ព្រោះតាមជាប់ចឹង សុំសើនេះណាទៅតាមចឹងណាយកទៅតាមពេលឡៃណាយកទៅបានយកបាត់ទេដូចនិយាយចឹងបងសំណាងមានម៉ាក់បងនៅផ្ទះអញ្ចឹងទៅគាត់ជួយមើលតែដូចនិយាយនៅតែររឿងចឹងផងណាឯងតាមបងចឹងងាប់បើកូនប្រុសអត់អីទេគាត់ធំអីពេលតាណាមកណាក៏គាត់ទេដូចគ្នាតែពេលប្រាប់ទៅគាត់យល់ ឆ្លើយសួរកូនប្រុសកូនស្រីស្រឡាញ់ណាជាង ស្រីតិចតិចឯណាតែកូនប្រុសគាត់ស្រឡាញ់ដែរអូស្រឡាញ់កូនជាង តាឌូប៊ីលឺយ៉ាឌូប៊ីលឺ ទេស្រឡាញ់តាគាត់ទៅកូនស្រីមើលមើល មើលស្រឡាញ់បែបម្នាក់ចឹងណា មើលទៅធ្វើខឹង ចា និយាយទៅពីរអ្នកហ្នឹងនិយាយអត់បានទេចំណែនគ្នាហ្មងស្រឡាញ់ទៅពេក អានេះបាប់តាហាផើញ៉ាំបាប់ហ្នឹងមែនបង ចាហ្នឹងហើយអូនឯងស្គាល់បាប់ដែរ ដឹងតាបាប់ហ្នឹងគ្រាន់តែអត់ដឹងថាគេមានដោះគោញ៉ាំតាផ្លែឈើកិនហ៎ បាប់ដើម្បីដោះគោហ្នឹងឯងផើញ៉ាំរហូតចា អូយចាំមកគេឆ្លោះហ្នឹង ចេះណាញ៉ាំបាយក៏ច្រើនដែរមែនតែបើកឲ្យមើល20គីឡូជាងផ្លែឈើកិនផលបបហ្នឹងអត់មែនញ៉ាំបានតែកូនក្មេងទេណាអូនឯងដែរញ៉ាំសាអត់ អន់ណាហើយយើងមនុស្សធំញ៉ាំបានដែរ ញ៉ាំបានបងញ៉ាំរហូតហ្នឹង អឺ ព្រោះបង fasting អញ្ចឹងបងយកនឹងជ្រោះពេលបងឃ្លានខ្លាំងអញ្ចឹងណា អញ្ចឹងអឺហើយខ្ញុំស្មានញ៉ាំបានតែកូនក្មេងតា អត់ទេក៏ញ៉ាំបានដែររសជាតិច្រើនណាស់ឡើងឆ្ងាញ់ អូអញ្ចឹងមកយកនឹងធ្វើ fasting ហ្មង ហ្នឹងហើយអត់ទេពេលបងឃ្លាននេះអញ្ចឹងមុននឹងដល់ម៉ោងបងញ៉ាំបាយញ៉ាំអីចឹងបានបងញ៉ាំនឹងជំនួ អូអត់ មិនមក ដឹងសោះ ជួយកាហ្វេហ៎ហើយយើងជួយមានវីតាមីនហងច្រើន អូអញ្ចឹងតើមករៀងថ្ងៃសាន មានការសម្រាប់តិចតួចណោះ អត់ទេចាំមើលទៅវិញរសាដែរសិនចឹង អូនឯងចង់សាអត់ទូទឹកកកបងមានមកគេយកឲ្យ យសាមួយមើលព្រោះអត់ដែរញ៉ាំហ្មង មានរសជាតិច្រើនគេយកឲ្យ តិចតិចឆ្ងាញ់មកគេអត់ដែរដឹងសោះ ជាក់ហើយឆ្ងាញ់ចាហើយនោះមានច្រើនរសជាតិណាចង់យើងញ៉ាំទៅអត់ធុញទេហើយបងបើសិនជារសជាតិអត់ឆ្ងាញ់បងញ៉ាំបងរើហើយ ខ្ញុំអត់ដែរដឹងទេស្មានតែគេមានតែផ្លែឈើកិនមានដឹងថាគេមានទឹកដោះពពែទឹកដោះអីណាហើយមានដល់ក្មេងអាយុធំដល់ប៉ុណ្ណឹងអំភើទេណា ហ្នឹងហើយសំខាន់ច្រើនរសជាតិមែនតើ អើយចាំមើលទៅវិញញ៉ាំតែញ៉ាំសាក់ដែរសិន ថ្មី អត់ទេព្រោះខ្ញុំពេលខ្លះអត់ញ៉ាំអាហារពេលព្រឹកទេ អូនអូន ព្រោះដល់ពេលញ៉ាំអានេះទៅជំនួសបានបាត់ហើយ ខ្ញុំក៏អត់ឈឺកាពះ ហ្នឹងហើយ ហើយមានវីតាមីនច្រើនក្នុងហ្នឹងហើយ organic ទៀតតែជ្រើចឹងណា ឆ្ងាញ់ ខ្លួនឯងដឹងបបហ្នឹងមិនមែនមានតែប៉ុណ្្នឹងឯងមានគឺទឹកដោះគោម្សៅទឹកដោះពពែម្សៅហើយនឹងផ្លែឈើកិននិងបបរគ្រប់ក្មេងទៀត បើឯងដូចស្គាល់ច្បាស់ដល់ហើយ ត្រូវតែស្គាល់ច្បាស់អូនដោយសាររបស់មុនដំបងប្រើ brand នេះមួយបងត្រូវ search ហើយជាពិសេសគឺឥឡូវបងប្រើសម្រាប់កូនបងទៀតដល់អញ្ចឹងគឺបង search ច្បាស់ព្រោះរបស់នេះញ៉ាំចូលកូនក្មេងហើយអញ្ចឹងព្រោះរបស់នោះមានគុណភាពស្តង់ដាអីអញ្ចឹងទៅបានបងយកកូនបងញ៉ាំព្រោះអញ្ចឹងទេបើដែលញ៉ាំចូលក្នុងពោះគឺអាចប៉ះពាល់សុខភាពគាត់អញ្ចឹងណាព្រោះគឺគាត់រើហើយតែឆាប់ប្រតិកម្មជួយរបស់ញ៉ាំហើយយើងញ៉ាំពីទូទៅដល់ពេលធំឡើងយើងមិនអត់ដឹងថាជំងឺអីនៅក្នុង ត្រូវហើយបង របស់ញ៉ាំហ្នឹងឯងហើយជាពិសេសឥឡូវបងញ៉ាំរាល់ថ្ងៃខ្លួនឯងមុនទៀតអញ្ចឹងសម្រាប់បងផ្ទាល់គឺសុខភាពសំខាន់ជាងអីទាំងអស់ចា អញ្ចឹងអំភើថ្ងៃញ៉ាំដល់កោះញ៉ាំនេះដែរ ចាគាត់ញ៉ាំតែតាមម្ដងម្ដងគាត់ញ៉ាំដោយសារក្នុងហ្នឹងវាមានរសជាតិច្រើនផ្លែឈើច្រើនចាអញ្ចឹងពេលដែលគាត់ចង់ញ៉ាំផ្លែឈើបងអាចយកអាហ្នឹងគាត់ញ៉ាំដាក់តាមខ្លួនទៅក្រៅទៅអីចឹងណា ចាបង ចាតាមបងញ៉ាំរហូតហ្នឹងញ៉ាំមកមីញ៉ាំដែរញ៉ាំដែរ ជិះមករៀមថ្ងៃស្អាត ដឹងហ្នឹងឯងជួយបងច្រើនណាចាហើយហ្នឹងឯង brand ហ្នឹងតែពិតបងស្គាល់យូរហើយគាត់ថាបងញ៉ាំសម្រាប់ខ្លួនឯងហើយនឹងកូនអត់នៅចិត្តក៏បងទិញឲ្យក្មួយឬក៏មិនឲ្យទៅកូនបងប្រុសបងហ៎ចាដល់ពេលឲ្យកូនបងមកនៅបាវដាលអញ្ចឹងបងក៏ ឲ្យគាត់ញ៉ាំហ្នឹងតែ តែ បងពេលខ្ញុំទៅទិញអ្នកលក់កាហ្វេថា organic តាបានទិញឲ្យក្មួយ organic មែនអត់បង អូន organic ទាំងផ្លែឈើកិនទាំងម្សៅទឹកដោះគោទាំងបបរអីគឺ organic ទាំងអស់ចាហ្នឹងហើយបើណៃចង់ច្បាស់វិញគឺគេមាន page បប Cambodia ហ្នឹងអូន chat ចូល page សួរទៅគឺគេណែនាំទាំងអស់ពីរបៀបប្រើពីពេលខ្លះសុខភាពគុណពេកគាត់ជួយណែនាំបាន អញ្ចឹងមកម៉ៃមាន page អត់ខ្ញុំមើលទីមើលសួរហ្នឹងឡាច់ទុកឲ្យហើយ ហ្នឹងហើយឡាច់ទៅ ព្រោះចង់ឲ្យក្មួយដូរ អញវាយ បបទឹកដោះគោប្រើអីតែ ហើយមើលចេញអត់នេះ OK បាប់ Cambodia ហ្នឹងហើយបង chat ស្មានតែក៏គេ reply គេមានបុគ្គលិកគេអញ្ចឹងណា OK បងឡាច់មួយទុកឲ្យលយណាបងផលិតផលគេល្អហើយសេវាកម្មគេល្អទៀតព្រោះអត់ងាយមានទេអ្នកប្រឹក្សាយើងតាំងពីសុខភាពក្មេងអីចឹងណា ត្រូវអូនហ្នឹងហើយអត់មានណាដូច brand បបទេ page គាត់អ្នកដែលកាន់ page ហ្នឹងគឺពេលដែលយើងសួរនាំអីគឺបញ្យល់យើងក្បោះក្បាយច្បាស់លាស់ពីទឹកដោះគោពីបកិនឬក៏ពីផ្លែឈើកិនអីអញ្ចឹងគឺច្បាស់លាស់ហ្មងហើយជាពិសេសគឺអូនអាចសួរពីសុខភាពកូនឬក៏អីចម្ងល់អីគឺគាត់បញ្យល់យើងបានក្បោះក្បាយមែនតើហើយនៅចិត្តផ្ទះគឺបងគឺស្រួលទិញមែនតើ baby outlet ក៏មានហើយនឹងតាមកន្លែងលក់ទឹកដោះគោកូនក្មេងគ្រឿងកូនក្មេងគឺមានគ្រប់ទាំងអស់ចាហើយជាពិសេសគឺនៅ Aeon ក៏មានដែរកូនមកចូលចិត្តទៅ Aeon មែនតើគឺខ្ញុំស្រួលក្នុងការទិញហើយជាពិសេស Bob គឺគាត់ជ្រើសរើស store ក្នុងការលក់គឺដោយសារគាត់តែមានគេហៅថាសីតុណ្ហភាពគឺល្អស្តង់ដាសម្រាប់តែទុករបស់គាត់បានទៅមានលក់ចឹងអញ្ចឹងគុណភាព brand Bob នេះបងជឿជាក់តែដូចនិយាយកន្លែងណាដែលសិតតែយើងស្រួលរក baby outlet Aeon អីសិតតែយើងអាសាទៅហើយនឹងចិត្តផ្ទះបងមានទាំងអស់ ចាចាបង នេះណៃមកមួយថ្ងៃនេះបងភ្លេចនិយាយរឿងពី brand រ៉ូបបងហ៎រ៉ូបសិង្ហបុរីណៃធ្លាប់ពាក់អត់ Lizzy MGP ហ៎ធ្លាប់ពាក់អត់ អន មែនវ៉ាវចាំបាត់បងណៃមកនេះ នេះ តែណៃអឺគីឡូម៉ានអីម៉ាននេះត្រូវពាក់សាយអីរាល់ដង ខ្ញុំខ្សែ43ពាក់ខ្សែ S នេះ XS ហីទូជាងបងហ៎ អេមួយក្បាលពោះធំស្អី ណោះចាំចាំ និយាយមួយថ្ងៃ fasting រហូតទេ បង XS XS ចាសយប៉ិនបង XS តាមណាចាចេះចាំមើលនាំម្នាក់ឯងទៅលោហើយឯងចិត្តពណ៌អី ខ្ញុំហ៎ខ្មៅខ្មៅនេះខ្មៅនេះ ចិត្តភីងភីងឯង អត់ទេអត់ភីងតែមួយថ្ងៃទេ មានអីមកសក់នេះខ្មៅក៏មានកាឈុកស្វាយសិរពណ៌បងចូលចិត្តម៉ូតថ្មីថ្មី OK តោះចឹង តោះចឹងទៅ តាបង ចិត្តនេះ ហ្នឹងហ្នឹង OK អានេះរបស់ខ្ញុំមកយកទៅអី ដែរតោះ